បងវ៉ាន់ថងធ្លាប់ធ្វើគីឡូច្រើនបំផុតប្រហែលដែរបង ខ្ញុំ7គីឡូ 7គីឡូបាទ កាលហ្នឹងវាយ57ហើយគីឡូពងឡើងខ្លាំង អូអញ្ចឹងយើងធ្វើជោគជ័យ7គីឡូមិនធម្មតាណា អូច្រើន ប្រហែលថ្ងៃទេបងពេលហ្នឹង ថ្ងៃកន្លះ មួយថ្ងៃកន្លះ បាទ អត់មានហូបបាយហូបទឹកអីទេដឹងតែធ្វើយកមក ថ្ងៃកន្លះហ្នឹងគឺដាច់បាយទឹកទឹក អូ ប៉ាំងអាយ៉ែទៅអាយ៉ែមកក៏មានឈ្នះស្រួលក៏មានឈ្នះតឹងក៏មាន អូអញ្ចឹងចិនគេមានខ្លាំងដែរ បាទប៉ុន្តែអត់ដែរចាញ់ទេ បាទដែរចាញ់ទេបើមែនតែនទៅដែរធ្លាប់ទៅប្រកួតនៅស្រុកចិនទេបង ធ្លាប់តែបានប្រកួត អូហ្នឹងហើយធ្លាប់តែបានប្រកួត បញ្ហាខុសវិញ្ញាសា បាទបញ្ហាខុសវិញ្ញាសាយទៅបងវ៉ាន់ថងទៅក្រៅប្រទេសដូចមានរឿងរហូតដូចមិនសូវស្រួលដល់ពេលអញ្ចឹងទៅលើក្រោយទីហោមានឈ្មោះទៅប្រកួតលើក្រោយដែរគិតឯដែរភ័យឯដែរបារម្ភឯ បារម្ភបារម្ភទីមួយយើងនៅខ្មែរ ឡើងសង្វៀនតែមួយរឿងវិជ្ជការជាមួយនឹងឈុតស្រីវ៉ាន់ថងហើយគេថាដឹកដៃជាមួយហាន2មកហាត់ថ្ងៃតែមួយ ធ្វើគីឡូឯងវាអត់អស់នឹងធ្វើមិន ឥឡូវធ្វើគីឡូអត់អស់ទៀតខ្វះប៉ុន្មានគីឡូបងថង បាទ គាត់ខ្វះប៉ុន្មានគីឡូសិស្សប្អូន គាត់លើស7ខាំ លើស7ខាំអញ្ចឹងកម្មវិធីវាយពៀនក៏ឲ្យគត់ហ្មងហ៎ ហុកគត់ អូ មិនថាអត់ធ្វើទេធ្វើអស់ពីលទ្ធភាព អស់លទ្ធភាពហើយគីឡូ មើលមុខសម័យខ្លួនដល់ គីឡូស៊ីនគាត់មែនបងមែនតើ67 68 ថ្មីគួរស្ទុះ អូគីឡូធំ ហើយមែនមែនទូចទេណាធំ បាទគាត់ធំហ៎បងប្អូនធំឆ្អឹងឆ្អែកឲ្យធំវែងល្អណាស់ ចឹងហើយយើង បាទ អាចរៀបរៀងដំណើរឡើងគីឡូធម្មជាតិរបស់គាត់ បាទបើបងវ៉ាន់ថងធ្លាប់ធ្វើគីឡូច្រើនបំផុតប្រហែលដែរបង ខ្ញុំ7គីឡូ 7គីឡូបាទ កាលហ្នឹងវាយ57ហើយគីឡូពងឡើងខ្លាំង អូអញ្ចឹងយើងធ្វើជោគជ័យ7គីឡូមិនធម្មតាណា អូច្រើន ប្រហែលថ្ងៃទេបងពេលហ្នឹង ថ្ងៃកន្លះ មួយថ្ងៃកន្លះ បាទ អត់មានហូបបាយហូបទឹកអីទេដឹងតែធ្វើយកមក ថ្ងៃកន្លះហ្នឹងគឺដាច់បាយទឹកទឹក អូបាទអ្នកបដាក្រោយពីវឹកហាត់ហើយរឿងមួយទៀតដែលធំបំផុតគឺគីឡូនឹងតែម្ដង បាទ សំខាន់គីឡូ បាទឬមិនមែនជាងាយស្រួលបងប្អូនដល់តស៊ូហ៎បាទនេះវិជ្ជការអញ្ចឹងសម្រាប់ថាវិជ្ជការគឺគាត់អត់ធ្វើបានទេបងគីឡូបាទអញ្ចឹង បានទេអញ្ចឹងសុំទោសបងប្អូនជំនុំគាត់ផងភា បាទ សាអីគឺគាត់ធ្វើអស់ពីលទ្ធភាពហើយ បាទអស់លទ្ធភាពហើយពួកឯងច្រើនគីឡូគាត់កំពុងតែឡើង បាទគាត់ក្មេងគាត់ បាទកំពុងរិចរិចសាច់ហ៎ 3 19នេះ បាទ កំពុងឡើង កំពុងលូតលាស់ហើយ ខ្ញុំកាយអាយុ18 19នេះសឹងថាវាយ60អត់កើតទេសឹងវាយ63ដល់ពេលយើងអាយុកាន់តែច្រើនទៅអាយើងរាងកាយយើងក៏ យើង មកវិញ បាទអញ្ចឹងទៅធ្វើឲ្យយើងវាយ60បានល្អ បាទ ហើយសប្តាហ៍នេះដូចទៅបោះខ្សែទៅបង មកសាយ ប៉ះខាងណាដែរ ប៉ះចិន ដូចគូឯកផង មិនដែលប៉ះចិនកន្លងមកមានបទពិសោធន៍អីខ្លះដែលយើងទទួលបានពីចិនណាបង អូច្រើនជួបចិនមិនក្រោម10ប្រកួតទេតាម អូ បែប 10ប្រកួត មានតាំងពីអាប៉ាំងអាយ៉ែទៅអាយ៉ែមកក៏មានឈ្នះស្រួលក៏មានឈ្នះតឹងក៏មាន អូអញ្ចឹងចិនគេមានខ្លាំងដែរ បាទប៉ុន្តែអត់ដែរចាញ់ទេ បាទដែរចាញ់ទេបើមែនតែនទៅដែរធ្លាប់ទៅប្រកួតនៅស្រុកចិនទេបង ធ្លាប់តែបានប្រកួត អូហ្នឹងហើយធ្លាប់តែបានប្រកួត បញ្ហាខុសវិញ្ញាសា បាទបញ្ហាខុសវិញ្ញាសាយទៅបងវ៉ាន់ថងទៅក្រៅប្រទេសដូចមានរឿងរហូតដូចមិនសូវស្រួលដល់ពេលអញ្ចឹងទៅលើក្រោយទីហោមានឈ្មោះទៅប្រកួតលើក្រោយដែរគិតឯដែរភ័យឯដែរបារម្ភឯ បារម្ភបារម្ភទីមួយយើងនៅខ្មែរយើងទទួលបានជោគជ័យរាប់លេងអស់ហើយ បាទ បាទហើយសំខាន់ទៅក្រៅប្រទេសវាអត់ធ្វើជាកាកប បាទ ប៉ុន្តែក៏ធ្លាប់បានខ្សែក្រវ៉ាត់នៅបារាំងមួយដែរ បាទបាទកាលហ្នឹងឈ្នះដូចជាបងឃីមបូរ៉ា បាទមករតំដំបូងឈ្នះអ៊ី បាទ តាលី បាទ អញ្ចឹងបងប្អូនខ្លះក៏មិនសូវចាប់អារម្មណ៍គឺគេថាយើងទៅក្រៅចាញ់ទៅក្រៅចាញ់ទៅទៅក្រៅក៏មានឈ្នះ មានឈ្នះដែរបាទទៅដល់ធ្លាប់វាយមួយគ្នាទៅដើមផ្ទះទៅដើមខ្សែវ៉ាត់នៅស្រុកខ្មែរទៅដល់វៀតណាមអើទៅដល់បារាំងនោះប៉ះគ្នាទៀតអេដៃគូចាស់ដេកមួយគ្នាអ្នកស្រុកក៏បែរខាងគ្នាទៀត បាទជិះបន្តិចដល់ បាទអ្នកទីមានជ័យបាត់ដបងបាទហើយមានអីអរគុណក៏ដូចជាផ្ដាយប្រាំតំអ្នកបោះសាច់កំពង់ស្ពឺបងចូលរួមគ្រប់គ្រងគុណខ្មែរយើង បាទសម្រាប់ថ្ងៃស្អែកនេះអ្នកបោះសែតអ្នកថៃកំពង់ស្ពឺបាទបងប្អូនយើងកុំភ្លេចចូលរួមទស្សនាដល់គ្នាផងហើយស្អែកនេះមានគូល្អៗច្រើនហើយកម្មវិធីក៏ធំទៀតអញ្ចឹងពុកម៉ែបងប្អូនមកទស្សនាគឺមិនខកបំណងទេថ្ងៃស្អែកនេះ បាទបងប្អូនអរគុណច្រើនបាទជូនពរសំណាងល្អបងថង។